មកមួយមួយមានរបស់លេងថ្មីថ្ងៃមុនប្រហោះអត់បាននិយាយអីចឹងណាឥឡូវថ្ងៃហ្នឹងនិយាយតិចមើលយើងដាក់ហ្គេមដាក់អីហើយនេះហ្គេមវិញច្រើនណាស់មាន50ហ្គេមអីហើយដាក់ហ្គេមបានទៀតចម្រៀងអីហ្នឹងក៏ដាក់បទវណ្ដាដាក់អីច្រើនដែរហ្នឹងហើយហើយនិយាយទៅអានេះយើងទិញយកទៅលេងសុទ្ធសាធហ្មងលេង Facebook, YouTube, TikTok អីលាតបានទេហើយក៏អត់មានកាមេរ៉ាដែរហ្នឹងគេហៅ iPod ណាមួយមួយណាសល់លុយចាយច្រើនអីចង់បានរបស់លេងថ្មីថ្មីអីនេះយកអានេះមានដូចដោតកាសមានអីនេះហើយឆ្នាំងសាកវាប្រភេទអាដោតមុនធំអញ្ចឹងណាហ្នឹងហើយនិយាយទៅសម្រាប់តែអ្នកសល់លុយច្រើនអីគេទិញយកទៅលេងណាបើអ្នកដែលគេអត់សូវមានលុយគេតម្លៃប៉ុណ្ណេះអីគេសរហសេរីទិញ 6S ទិញ7អីហើយហ្នឹងហើយស្រឡាញ់តាក់តងបានមួយមួយ OK.